អស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់ជីវិតលោកីនេះគឺពោពេញទៅដោយភាពមមាញឹកប្រសិនបើយើងទាំងអស់គ្នាផ្ដោតតែរឿងលោកីគឺយើងកាន់តែនឿយហត់កាន់តែស្មុគស្មាញហើយដូច្នេះហើយយើងក្រឡេកទៅមើលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលដែលគាត់មានការនឿយហត់ខ្លាំងនៃរឿងលោកីគឺគាត់តែងតែត្រឡប់ទៅរកការសម្ផះយ៉ាងដូចជាគាត់បានមានប្រសាសន៍ថាយ៉ាប៊ីឡាលអាគីមសាឡាអារិហណាប៊ីហាមានន័យថាអោប៊ីឡាលចូលសម្ផះយ៉ាងហើយធ្វើឲ្យយើងមានការសម្រាកដោយការសម្ផះយ៉ាងហើយដូច្នេះហើយការសម្ផះយ៉ាងមិនមែនគ្រាន់តែជាកាតព្វកិច្ចដែលយើងប្រណិប័តវាបន្ទាប់មកយើងចាកចេញអំពីវានោះទេក៏ប៉ុន្តែការសម្ផះយ៉ាងការសាឡាតវាគឺធ្វើឲ្យដួងចិត្តរបស់យើងមានអារម្មណ៍នឹងណមានអារម្មណ៍ថាមានការសម្រាកហើយដូចគ្នានោះដែរធ្វើឲ្យវិញ្ញាណរបស់យើងនឹងណហើយវាធ្វើឲ្យយើងត្រឡប់ទៅរកអល់ឡោះស៊ុបហានហ៊ូវតាអាឡានៅពេលដែលជីវិតរបស់យើងពោពេញទៅដោយភាពមមាញឹកជីវិតរបស់យើងពោពេញទៅដោយសម្ពាធហើយដូច្នេះហើយចូលរក្សានៅការសម្ផះយ៉ាងរបស់យើងពីព្រោះសម្ផះយ៉ាងគឺជារនាំងការពារយើងសម្ផះយ៉ាងគឺជាអាកំបាំងដែលធ្វើឲ្យយើងមានភាពនឹងណដែលធ្វើឲ្យយើងមានសុភមង្គលទោះបីជាយើងមមាញឹកទោះបីជាយើងរវល់យ៉ាងណាក៏ដោយចូលកុំបោះបង់សម្ផះយ៉ាងចូលកុំបោះបង់ការសាឡាតឲ្យសោះ